ខ្ញុំបាទពេជ្រចម្រុងសូមគោរពជម្រាបសួរលោកអ្នកនាងដែលកំពុងតាមដានស្ដាប់កម្មវិធីព័ត៌មានពេលថ្ងៃត្រង់របស់ VOD ជាទីមេត្រីមេតិការព័ត៌មានសំខាន់ៗសម្រាប់ថ្ងៃអង្គារទី4មេសាឆ្នាំ2017នេះរួមមានលោកហ៊ុនសែនថាសុំទោសដែលកម្ពុជាមិនអាចធ្វើជាម្ចាស់ផ្ទះប្រកួតកីឡាខ្នាតអន្តរជាតិមន្ត្រីបកប្រឆាំងម្នាក់ថាមិនទាន់មានមេធាវីការពារក្តីតទល់នឹងមន្ត្រីនគរបាល រួមទាំងព័ត៌មានសំខាន់ៗមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកស្ដាប់ជាបន្តបន្ទាប់ លំដាប់តទៅនេះខ្ញុំបាទពេជ្រចម្រុងសូមជូនព័ត៌មានពិស្ដា លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសសុំទោសជាសាធារណៈនៅអ្វីដែលលោកថាកម្ពុជាមិនទាន់មានលទ្ធភាពធ្វើជាម្ចាស់ផ្ទះ រៀបចំការប្រកួតកីឡាខ្នាតអន្តរជាតិស៊ីហ្គេមដោយប្រទេសនានាក្នុងតំបន់ដែលគេបានប្តូរវេនគ្នាពីឆ្នាំម្ដងនោះទេក្នុងពិធីបើកការដ្ឋាននិងសម្ពោធកីឡានៃពហុកីឡាដ្ឋានជាថ្មីមួយឈ្មោះថាមរតកដេជោនៅសង្កាត់ព្រែកតាសេកខណ្ឌចូលចង្វានៅព្រឹកថ្ងៃទី4ខែមេសានេះលោកហ៊ុនសែនថ្លែងដោយសុំទោសជនរួមជាតិពីការដែលរដ្ឋាភិបាលសូមប្រទេសជាសមាជិកអាស៊ានពន្យារធ្វើជាម្ចាស់ផ្ទះសម្រាប់ការប្រកួតប្រជែងកីឡាស៊
លោកហ៊ុនសែនអះអាងថាការពន្យាពេលនេះដោយសារតែកម្ពុជាទើបតែងើបពីភ្នក់ភ្លើងសង្គ្រាមខ្វះធនធានមនុស្សខ្វះហេដ្ឋារចនាសម្ព័ន្ធរួមទាំងថវិកាបើតាមលោកហ៊ុនសែនកម្ពុជាបានខកខានជាបន្តបន្ទាប់យ៉ាងតិចបីដងរួចហើយក្នុងការត្រៀមខ្លួនធ្វើជាម្ចាស់ផ្ទះប្រកួតកីឡាស៊ីហ្គេមនេះលោកថាការខកខាននោះគឺនៅទស្សវត្សរ៍ទី60កៅសិបនិងពីរពាន់យ៉ាងនេះក្តីលោកហ៊ុនសែនថ្លែងលើទឹកចិត្ត ឲ្យបន្តលើកកម្ពស់វិស័យកីឡានិងថាកម្ពុជាយ៉ាងហោចណាស់មានរោងចក្រចំនួន2បានផលិតឧបករណ៍និងសម្ភារៈកីឡានាំទៅលក់នៅប្រទេសក្រៅដូចជារោងចក្រមួយនៅតំបន់សេដ្ឋកិច្ចពិសេសខេត្តស្វាយរៀងបានផលិតកង់ប្រណាំងនិងរោងចក្រមួយទៀតនៅតំបន់ពិសេសខេត្តកោះកុងបានផលិតបាល់ទះបាទលោកអ្នកនាងស្ដាប់ជាទីមេត្រីប៉ៃខណ្ឌរីចៅសង្កាត់របស់គណៈបកប្រឆាំងត្រូវបានតឡាការកោះហៅឲ្យចូលបំភ្លឺនៅចុងខែនេះ គណៈការបោះឆ្នោតឃុំសង្កាត់នៅសល់តាពីខែទៀតប៉ុណ្ណោះតែជនចោទថានៅមិនទាន់មានមេធាវីការពារក្តីឲ្យនោះទេរីកាដោយកញ្ញាខាន់លក្ខិណាដោយការកោះដៅចុះហត្ថលេខាដោយព្រះរាជអាជ្ញារងនៃសាលាដំបងខេត្តបាត់ដំបងលោកប៉ងច័ន្ទសុយុធិរាចុះថ្ងៃទី14ខែមីនាបានកោះហៅកញ្ញាសិនច័ន្ទពៅរ៉ូសិនចុះបំភ្លឺនៅថ្ងៃទី20ខែមេសាឆ្នាំ2017តែមិនដឹងរបស់មន្ត្រីប៉ូលីសនៅស្នងការដ្ឋានខេត្តបាត់ដំបងម្នាក់ឈ
ហើយខ្ញុំធានាមន្ត្រីឧបប្រឆាំងឆ្លាប់ទៅទៀតដែលធ្វើសកម្មភាពបំរើប្រជាពលរដ្ឋយ៉ាងសកម្មទៅទៀតហើយជាបេក្ខនារីនៅក្នុងសង្កាត់អូនចាដែលប្រជាពលរដ្ឋស្គាល់ហើយនៅអាចថាទទួលបានជោគជ័យក្នុងការបោះឆ្នោតឆ្នាំ2017ហើយនឹងជាតាមនេះវាជាធម្មតាអត់មានអីបញ្ហាទេ
កញ្ញាបន្តថាការពីថ្ងៃទី16ខែមករាឆ្នាំ2017កន្លងមកប្រជាពលរដ្ឋបាននាំគ្នាទៅតវ៉ានៅមុខសាលាសង្កាត់អូចាដើម្បីជំទាស់នឹងមន្ត្រីតុលាការចោះអនុវត្តសារក្រមរបស់សាលាដំបងខេត្តបាត់ដំបងនៅថ្ងៃនោះកញ្ញាបានចុះទៅមើលប៉ុន្តែមិនបានហាមឃាត់មន្ត្រីទាំងនោះទេ បងយើងគឺគេបងហើយប៉ុន្តែមកញឹមយើងអាញាធោបើយើងឆ្លាករកតាមប្តឹងរបស់គេយើងអត់ទៅបំពេញកាតព្វកិច្ចខ្លួនជាតំណាងពលរដ្ឋជាអាញាធោមានរឿងនៅសង្កាត់ដែលខ្លួនឯងដឹកនាំហ្នឹងវាអត់មានន័យអីហើយមិនដឹងថាធ្វើជាចៅសង្កាត់រងឬមួយចៅសង្កាត់ហ្នឹងវាមានប្រយោជន៍អីសម្រាប់ពលរដ្ឋ ប៉ុន្តែក្រុមអ្នកតវ៉ាទាមទារឲ្យតុលាការស៊ើបអង្កេតរឿងក្តីនេះសារជាថ្មីដើម្បីរក្សាដីតុកប្រើប្រាស់ជាប្រយោជន៍សាធារណៈនៅពេលនោះចំតុកទី2សង្កាត់អូចាគឺកញ្ញាសិនចាន់ពៅរ៉ូសែនក៏បានចុះទៅខ្លមើលការតវ៉ានោះដែរក្រោយមកតុលាការបានកោះហៅពលរដ្ឋចំនួន13នាក់និងមន្ត្រីបកប្រឆាំងម្នាក់ចូលបំភ្លឺពីការតវ៉ានោះខ្ញុំខណ្ឌលក្ខណៈ VOD ភ្នំពេញបាទលោកនាងជាទីមេត្រីស្ថានទូតអាមេរិកឲ្យដឹងថា រដ្ឋាភិបាលកម្ពុជាបានសម្រេចពន្យារពេលកម្មវិធីកងវិស្វកម្មចល័ត CB ដែលនាំមានការលុបចោលនៅជំនួយមនុស្សធម៌របស់កងទ័ពនាវាអាមេរិកចេញពីទឹកដីរបស់ខ្លួនក្រោមហេតុផលថាដើម្បីរក្សាសន្តិសុខជាតិខណៈការបោះឆ្នោតជិតចូលមកដល់កាលពីថ្ងៃច័ន្ទទី 4 ខែមេសាម្សិលមិញនៅរាជធានីភ្នំពេញស្ថានទូតអាមេរិកបានរៀបចំពិធីជប់លៀងបិទបញ្ចប់បេសកកម្មកងទ័ពជើងទឹកផ្នែកជំនួយមនុស្សធម៌របស់អាមេរិកឬហៅម្យ៉ាងទៀតថា កងវិសកម្មចល័ត CB ក្រោយពីពួកគេបានបម្រើការងារអស់រយៈពេល9ឆ្នាំនៅកម្ពុជានេះបើតាមគេហទំព័រ Facebook ស្ថានទូតអាមេរិកប្រចាំកម្ពុជាបើតាមទំព័រ Facebook ដដែលស្ថានទូតអាមេរិកឲ្យដឹងថាការបញ្ចប់បេសកកម្មកងទ័ពជំនួយមនុស្សធម៌អាមេរិកនេះគឺធ្វើឡើងបន្ទាប់ពីរដ្ឋាភិបាលកម្ពុជាបានជូនដំណឹងដល់ស្ថានទូតអាមេរិកកាលពីសប្តាហ៍មុនថាខ្លួនសម្រេចបញ្ចប់មិនឲ្យមានកម្មវិធីកងនាវា CB ដោយគ្មានការកំណត់បើតាមស្ថានទូតអាមេរិករដ្ឋាភិបាលកម្ពុជាអះអាងថាខ្លួនត្រូវផ្តោតលើការរក្សាសន្តិសុខជាតិមុនការបោះឆ្នោតខាងមុខស្ថានទូតអាមេរិកឲ្យដឹងទៀតថាការសម្រេចរបស់កម្ពុជានេះធ្វើឲ្យអាមេរិកត្រូវលុបចោលគម្រោងចំនួន 20 ដូចជាគម្រោងសាងសង់បង្គន់អនាម័យតាមសាលារៀននិងមន្ទីរសម្ភពក្នុងខេត្តចំនួន 6 ដូចជាកម្ពូតតាកាវត្បូងឃ្មុំនិងកំពង់ចាមជាដើម បាទលោកនាយនិងជាទីមេត្រីក្រសួងការបរទេសកម្ពុជាបានប្រកាសការពីថ្ងៃម្សិលមិញថាស្ថានទូតកម្ពុជាប្រចាំប្រទេសម៉ាឡេស៊ីបានជួយសង្គ្រោះពលករណីចំនួនខ្មែរចំនួន4នាក់និងបញ្ជូនត្រឡប់មកពីប្រទេសកំណើតវិញកាលពីថ្ងៃម្សិលមិញនេះក្នុងសេចក្តីប្រកាសព័ត៌មានការពីថ្ងៃច័ន្ទម្សិលមិញនេះក្រសួងការបរទេស នៅឆ្នាំ2016ហើយបានស្វែងរកកិច្ចអន្តរាគមន៍ពីស្ថានទូតកម្ពុជាប្រចាំនៅប្រទេសម៉ាឡេស៊ីក្រោយពីពួកគេប្រឈមនឹងការលំបាកនៅក្នុងការងារក្រសួងការបរទេសកម្ពុជាបានឲ្យដឹងទៀតថា គិតត្រឹមថ្ងៃទី31ធ្នូឆ្នាំ2016នេះស្ថានទូតនិងស្ថានអគ្គកុងស៊ុលកម្ពុជាប្រចាំនៅបរទេសបានជួយសង្គ្រោះពលរដ្ឋខ្មែរធ្វើការនៅក្រៅប្រទេសជាច្រើននាក់ក្នុងនោះនៅប្រទេសម៉ាឡេស៊ីមានចំនួន 272 នាក់ បាទលោកនាងស្ដាប់ជាទីមេត្រីព័ត៌មានឯករាជ្យបាទលោកនាងស្ដាប់ជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចប់តែប៉ុណ្ណេះព័ត៌មានអន្តរជាតិជាបន្តជម្រាបជូនដល់លោកសូចៃឧត្តមលោកនាងស្ដាប់ជាទីមេត្រីសម្រាប់ព័ត៌មានអន្តរជាតិនៅពេលនេះព័ត៌មានជាដំបូងនេះយើងផ្ដោតទៅលើប្រទេសហ្វីលីពីន ប្រធានាធិបតីហ្វីលីពីនលោករ៉ូទ្រីកូឌូទេតេបានបណ្ដេញរដ្ឋមន្ត្រីមហាផ្ទៃរបស់លោកចេញពីតំណែងដោយថាបានធ្វើឲ្យបាត់បង់ទំនុកចិត្តនិងជំនឿជឿជាក់ដែលនេះគឺជាការបណ្ដេញមន្ត្រីជាន់ខ្ពស់ក្នុងរដ្ឋាភិបាលដោយសារតែបញ្ហាពុករលួយនេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានរយទ័របានដកស្រង់សម្ដីមន្ត្រីពីររូបនៅគណៈរដ្ឋមន្ត្រីរបស់ហ្វីលីពីន មានដឹកនាំប្រកាន់តឹងលោកឌូទេតេបានឡើងកាន់អំណាចកាលពីជាង10ខែមុន
ក្រោយពីសន្យាប្រយុទ្ធប្រឆាំងនិងគ្រឿងញៀនអំពើពុករលួយនិងបាត់ល្មើសទូទាំងប្រទេសដើម្បីជំរុញកំណើនសេដ្ឋកិច្ចលោកបានបណ្ដេញមន្ត្រីរាប់សិបនាក់ចេញពីដំណែងក្នុងនោះមានទាំងមន្ត្រីជាន់ខ្ពស់ពីររូបខាងផ្នែកអន្តោប្រវេសន៍និងអតីតអ្នកនាំពាក្យម្នាក់ដោយសារតែបញ្ហាអំពើពុករលួយ លោកអេនីស្តូអាបេឡាអ្នកនាំពាក្យប្រធានាធិបតីហ្វីលីពីនបាននិយាយក្នុងសេចក្តីប្រកាសព័ត៌មានមួយថាលោកឌូទេតេបានសម្រេចបណ្តេញរដ្ឋមន្ត្រីក្រសួងហាផ្ទៃលោកអ៊ីស្ម៉ាអែលស៊ូណូចេញពីដំណែងដោយបញ្ជាក់ថាធ្វើឲ្យបាត់បង់ទំនុកចិត្តនិងជំនឿជឿជាក់អ្នកនាំពាក្យរូបនេះបានចាត់ទុកការបណ្តេញចេញនេះថាជាការព្រមានទៅដល់អ្នកដទៃទៀត កាលពីខែកុម្ភៈកន្លងមកនេះលោកស៊ូណូបានជួយរៀបចំការតវ៉ាមួយដែលគាំទ្រលោកឌូទេតេដោយប្រមូលផ្ដុំមនុស្សដល់ទៅជាង2សែននាក់សម្រាប់ទប់ទល់ទៅនឹងមហាបាតកម្មមួយដែលបានបរិហារការសម្លាប់មនុស្សក្រៅប្រព័ន្ធតុលាការនៅក្រោមយុទ្ធនាការបង្ក្រាបគ្រឿងញៀនរបស់លោកឌូទេតេ បលូនេនីងស្ដាប់ជាទីមេត្រីនៅឯប្រទេសរុស្ស៊ីអនុវិញមនុស្សដប់មួយនាក់ត្រូវបានសម្លាប់ហើយរាប់សិបនាក់ទៀតបានរងរបួសបន្ទាប់ពីមានការបំផ្ទុះគ្រាប់បែកមួយនៅក្នុងទូរថភ្លើងនៅទីក្រុងសាំងភីតឺស្បឺកដែលគេសង្ស័យថាគ្រាប់បែកនោះត្រូវបានរៀបចំបំផ្ទុះដោយជនវាយប្រហារអតិថិជនម្នាក់ដែលមានទំនាក់ទំនងនឹងពួកអ៊ីស្លាមជ្រុលនិយមនេះដោយយោងតាមការផ្សាយរបស់ទីភ្នាក់ងារព័ត៌មានAFP ไอเป้บานไซบันโตท้าอัญญาโทรุสีบานบัดประปวนรถเพลิงในติกรงวินิอริยะเปลี่ยนจีจรานมองขณะได้ตีแพร่เงียสันสกบานในยีท้าปุเกะเกาะบานดอกกรอบใบมวยเทียดในไอสถานีรถเพลิงตีปีผ่องได้ขณะกรรมธิการเสือบังเกตรุสีบานในยีท้าคลุ้นกับปงไตเสือบังเกตเตลือสกรรมแบบเพียเพรียกรรมปนไตกรมนี้ก็หนังเสือบังเกตเตลือมูลไฮท์เซนเทียดผ่องได้ รูปเพียบได้ไซน์ในเลขจอตูรตัวเชียดรุสีบานบังฮานทวีตูรถเพลิงใบบะขณะสอบประละเตดาวชิมได้สะดวกสดังในไอสถานีรถเพลิงรถยนต์สังครูบรรทุนจีจันเครื่องบานประยับประยัลโจลเตอร์กันไล่กัดเฮดในไอสถานีรถเพลิงได้เจียบันดมประปอนดักจินจูนดอสำคัญในดิกรงทมลุมดับตีปีรบบรุสี បលូនេនីងស្ដាប់ជាទីមេត្រីជុំវិញស្ថានភាពនយោបាយនៅឯកូរ៉េខាងត្បូងឯនោះវិញមេធាវីសិទ្ធិមនុស្សកូរ៉េខាងត្បូងលោកមូនជេអ៊ីនបានទទួលជាជំនះនៅក្នុងការបោះឆ្នោតក្នុងគណៈបកប្រជាធិបតេយ្យកាលពីថ្ងៃម្សិលមិញនេះដែលជួយឲ្យលោកស្ថិតនៅលើផ្លូវឆ្ពោះទៅកាន់តំណែងប្រធានាធិបតីថ្មីនិងប្រហែលជាប្រកាន់ជំហរទន់ភ្លន់ចំពោះកូរ៉េខាងជើងនេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានរ៉យទ័រ រ៉យទ័របានផ្សាយបន្តថាលោកមូនកំពុងតែនាំមុខនៅលើការស្ទាបស្ទង់មតិនានានៅមុនការបោះឆ្នោតជ្រើសរើសប្រធានាធិបតីកូរ៉េខាងត្បូងនៅថ្ងៃទី9ខែឧសភាខាងមុខនេះដើម្បីឡើងដឹកនាំប្រទេសនេះបន្តពីអ្នកស្រីផាកកិនហេដែលត្រូវបានតុលាការធម្មនុញ្ញសម្រេចបណ្តេញចេញពីអំណាចកាលពីខែមុនជុំវិញរឿងអាស្រូវពុករលួយពាក់ព័ន្ធនឹងបណ្តាក្រុមហ៊ុនធំៗរបស់ប្រទេសនេះ ប្រសិនបើជាប់ឆ្នោតនោះបុរសអាយុ69ឆ្នាំរូបនេះត្រូវបានគេរំពឹងថានឹងប្រកាន់ជំហរទន់ភ្លន់នៅក្នុងគោលនយោបាយរបស់កូរ៉េខាងត្បូងចំពោះកូរ៉េខាងជើងជាពិសេសអាចផ្អាកការដាក់ពង្រាយប្រព័ន្ធខែលការពារមីស៊ីលអាមេរិកនៅលើទឹកដីកូរ៉េខាងត្បូងដែលជំរុញឲ្យចិនខឹងសម្បា លោកមូនក៏ត្រូវបានគេរំពឹងថានឹងប្រកាន់យកវិធានការតឹងរ៉ឹងប្រឆាំងនឹងក្រុមឧក្រិដ្ឋជននៅតាមបណ្ដាក្រុមហ៊ុនធំៗផងដែរ ในจุ่มปุ่มมกกรมเนี่ยกอมโตรลูกมูนบานทลายท้าลูกหนึ่งเฟือไว้ไว้กรุบยางดำไปยกจัตุกดะเตลเลอร์สตองดารูนเนอร์ระบบประชิดจนได้กำปองเถ้าโจกาไก่ปลายเศรษฐกิจนั่งสันติสกจีดนึกขนมโกนโยบายดอสำคัญมุ้ยลูกมูนบานในยัยท้าขมีนจมเรือนหัวไหลปนใต้เตลไตตัวสควอลูกกำจงอ้นเจียเมดักน้อมรอดไอเก้ากรีขังจึงนึ่งดอสไลปัญหาจมุ้ยเมดักน้อมรูปนี้ ប្រទេសកូរ៉េទាំងពីរនៅតែស្ថិតក្នុងស្ថានភាពប្រុងប្រយ័ត្នដាក់គ្នាទៅវិញទៅមកដោយសារតែសង្គ្រាមចន្លោះឆ្នាំ1960ដល់ឆ្នាំ1963បានបញ្ចប់ទៅវិញតាមរយៈកិច្ចព្រមព្រៀងផ្អាកសង្គ្រាមមួយប៉ុន្តែមិនមែនជាសន្ធិសញ្ញាសន្តិភាពនោះទេលោកអ្នកអាចស្ដាប់ឬអានព័ត៌មាន VOD www.vodhotnews.com បាទលោកនេះស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានពេលថ្ងៃត្រង់របស់ VOD
ដែលបានផ្សាយជូនលោកលីនស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់ព័ត៌មានខ្លីជារៀងរាល់ម៉ោងនិងព័ត៌មានពេលល្ងាចរបស់ VOD ខ្ញុំបាទពេជ្រចម្រុងរួមទាំងសហការីទាំងអស់សូមអរគុណនិងសូមជម្រាបលា